តាមជួយកាច់ពេកភីងមកចាប់ហើយមែនកង់បួងវិញមិញនឹងកង់បួងវិញភីងមានអីនេះអស្កាជួយទេមកចិត្តនេះអស្កាអត់អាយកញ្ចក់ទេបាទកន្លាប់ប៉ុណ្ណាក៏មិននិយាយដែរកញ្ចក់ធ្វើពីដែកបាទកញ្ចក់ធ្វើពីដែកបាទត្រាក់លុញផ្លូវហីបាទលុញផ្លូវហីកង់ដប់ចូលស្រួលកង់ដប់មើលទឹកគុតបងនេះទឹកគុតឃើញហ៎នេះទឹកគុតទេបើកបោកទឹកគុតដល់បាច់កង់ហ៎អើទឹកគុតនេះណែបោកចាន់ដល់ហោមិញនឹងចាន់ហោចាន់តាំងតាក់អស្ចារ្យហ្នឹងទុកស្រួលដីទុកដប់ឡើងហើយបាទអូមកផ្លូវបាទស្នាមជើងយកអើចឹងផ្លូវធ្វើអីឡង់អេណា